ឥឡូវកូនឯងអង្គុយនឹងសិនណាទីទៀនមកកូនឯងមកនាំកូនឯងងុយទឹកឥឡូវប៉ាជាប់ដៃសិនអឺអានេះប៉ិនឈួនណាឈួនដល់កូនដៃសោមនេះណែបងខ្ញុំឈឺម្ល៉េះដល់នេះមើលចិត្តមកអាក្រឹងហ្នឹងម៉េចញ៉ាប៉ាមើលទឹកគ្រឿងក៏ខនណាអូនមកអានេះប៉ិនឈួនសឹងអីនេះសំដែងឈួនឈួនដល់កូនអឺបាញ់និយាយរឿងហ្នឹងឯងតើរងៃនេះហ่าបាយបើចិត្តឈួនមែនតើណៃមើលបាយចិត្តយកខ្មែរមកផ្ទះយើងម៉េចអើវាមិនខុសរបស់យើងទេណាអូនឯងនៅមួយបងអងឯងអូនឯងដឹងវាកូនណាគេចឹងកូនណាគេបាយចេះសួរម៉ាក់ម៉ាក់ដែរណែបាយមើលមើលអេកូនណាគេបងភីអូនបងឈ្មោះគេដែរបិចអូននូននូនច្រឡំកូនទៀតអញណាយ៉ាទៅទៀតបានពេញចិត្តទេពួកខ្ញុំទៅដល់បារាំងផងអាឡម៉ង់ផងទ្រាំទៅបានរូបនេះមកមិនងាយទេបងខ្ញុំសង្ឃឹមថាឡបងនឹងពេញចិត្តហើយតម្លៃវាតែ1,000,000ដុល្លារអញយករូបនេះជាង80ឆ្នាំថាអញស្រឡាញ់វាមែនទេណាតែគួរឲ្យទៅលក់ថ្លៃវិញឯងហើយចេះចប់អញឲ្យ500,000អញលក់អូយបង500,000ឯងពួកខ្ញុំខំបថយជីវិតនេះដើម្បីរូបហ្នឹងហើយបងឲ្យប៉ុណ្ណឹងវាតិចពេកណាបងអីយ៉ាពួកឯងគេឲ្យតម្លៃខ្លួនឯងខ្ពស់ពេកហើយគិតមិនយ៉ាហើយតម្លៃប៉ុណ្ណឹងវាស័ក្តិសមជាមួយនឹងអារូបភាពហ្នឹងឯងលក់ឲ្យគាត់ហ្មងលក់បងឥឡូវបងលក់ជូនបងគំថាកម្រងលើក្រោយបងនឹងរស់ស៊ីជាមួយពួកខ្ញុំទៀតអញនឹងរស់ស៊ីជាមួយអា២នេះឯងសម្រាប់ណាអា២នេះឯងនៅមានជីវិតឥឡូវខ្ញុំសុំមុខនឹងមើលសិនហ៊ឺលោកបានតែកដាហូបបានមកកណាត់ខ្ញុំដឹកខ្ញុំរស់ជា80ឆ្នាំមូណាលីសារបស់ខ្ញុំលុយហាក់មើលដល់ឡាហើយមិនតាមតែកណាហូបបានមកកណាត់នេះបងបងមើលមើលពេញចិត្តទេបងរូបហ្នឹងអីយ៉ាដូចជាលំភើសនេះគេមិនដែររូបណាថ្លៃដល់ម្លឹងអញទៅនេះអេបងមើលសិនមើលគេល្បីទូទាំងពិភពលោកហ៎បងមើលសិនទៅប្រយ័ត្នស្ដាយក្រោយអឺមកណៃទីមកអូនបាទបាត់ញ៉ាំនេះមកទៅញ៉ាំមួយនេះមែនទេបងពេកដល Hello Hello ណែម៉ែអើយបងមិនចិត្តនឹងតាមបងទៅដល់ហើយអើអត់ហើយអត់ហើយអូនបានធូរហើយបង
ពេលឯងខំបងឲ្យបងមកមិញអូបងដឹកស្មានដល់ឯងដឹកបងដាក់នឹងសោះយចំបៃឈួតទេអូនខោតែមួយឯងហ្នឹងណាដែលសាច់អូនចង់ឃើញមួយឯងដើម្បីកូនចេញពេលដែលបានឃើញមួយឯងតើឡូនលេងអីអីបៃទៅវិញណាតើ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 អូនលេងអីអីមើលតាមខ្លួនខ្វាយជីមតូនទៅវិញទៅគេរកស្រួលស្អាតហ្នឹងណាបងពិតជាសប្បាយចិត្តណាទោះបីពលិចាប់បងក្នុងថ្ងៃយើងរៀបការក៏ដោយក៏ឯងនៅស្រឡាញ់បងនៅតែចាំបងរយៈពេល2ឆ្នាំនេះបងអរគុណខ្លាំងណាពេចបងនិយាយចឹងអូនចាំបងរយៈពេល2ឆ្នាំហើយណាហើយក៏រងចាំថ្ងៃដែលគេដោះលែងបងដែរចាំបងអីចាបងពិតជាសំណាងដែលមានមកពេចជាមិត្តភក្តិបងទោះបីបងជាប់គុកក៏ដោយក៏វានៅតែមើលថែឯងហើយគាត់ឲ្យបងចេញពីគុកភ្លាមទៅហៅបងធ្វើការជាមួយវាហ្មងអាពេចពិតជាមនុស្សល្អណាពិតមែនទេបងតែថ្ងៃនេះអូនមកក៏មានរឿងមួយចង់ប្រាប់បងដែរណាមែនអីចាបងសន្យាថាបងឈប់អានឯងបាក់ចិត្តទៀតហើយបងសន្យាណាបាទ Hello ប៊ុមាអីអើអើហើយសុខសប្បាយទេណាអឺនេះឯងមានរឿងមួយចង់ប្រាប់ហ៎អឺគ្នាមួយណែតរៀបការថ្ងៃពហុហ្នឹងវើយឲ្យគេភ្លេចទៅញ៉ាំការគ្នាផងនេះសបតការបងកុំភ្លេចចូលរួមផងណាព្រោះមិនបងបានសន្យាមួយអូនមួយយីតោះយើងញ៉ាំទៅញ៉ាំទឹកចៃសបតការទៀតបាយបាយចុច subscribe channel YouTube របស់មិត្តហ្វូនដើម្បីទទួលបានវីដេអូកំប្លែងថ្មីៗ